ស្តីបងប្អូនអរគ្នាចាអូញ៉ានេះជិះមកដើរលេងឃើញទេសភាពស្អាតពេកចុះថតសិនបងប្អូនអរគ្នាចាបងប្អូនឃើញអត់នៅខាងក្រោយនេះខ្ញុំនេះគឺសិតតែអឺវាស្រែវាស្រូវដែរអ្នកភូមិខ្ញុំគាត់បានធ្វើអញ្ចឹងបងប្អូនអរគ្នាចានិយាយរួមទៅអឺស្រូវធ្វើនេះគឺស្រូវ3ខែបងប្អូនអរគ្នាចាយូរទៅ3ខែគឺប្រមូលផលប្រភេទស្រូវស្រាលបងប្អូនគ្នាចាហៅទៅស្រូវ EA ណាបងប្អូនអរគ្នាហើយខ្ញុំឃើញទេសភាពស្អាតអញ្ចឹងទៅខ្ញុំមកថតអញ្ចឹងបងប្អូនចាដើម្បីចែករំលែកជាមួយនឹងវីដេអូទៅកាន់បងប្អូនគ្នាបានទស្សនាទាំងអស់គ្នាបងប្អូនអរគ្នាចាហើយនៅក្រោយខ្ញុំនេះមិនមែនត្រឹមតែមានជាមួយនឹងវាស្រែវាស្រូវទេមានជាមួយនឹងដើមត្នោតជាច្រើនដើមដែលដុះនៅជុំវិញវាស្រែមើលទៅខ្ញុំមានអារម្មណ៍ថាទេសភាពបែបនេះមានអារម្មណ៍ទៅស្អាតម្យ៉ាងដែរបងប្អូនអរគ្នាចាហើយត្រូវតែខ្ញុំជាកូនអ្នកស្រែដែរខ្ញុំនៅភូមិនឹងផ្ទាល់អញ្ចឹងខ្ញុំចូលចិត្តទេសភាពបែបហ្នឹងបងប្អូនអរគ្នាអញ្ចឹងបានខ្ញុំមកថតផ្ញើជូនបងប្អូនខ្ញុំទស្សនាទាំងអស់គ្នាចាអញ្ចឹងបងប្អូនដែលគាត់ឃើញវីដេអូនេះខ្ញុំថតហើយបងប្អូនអរគ្នាមានអារម្មណ៍ថានឹកស្រុកអត់ជាពិសេសបងប្អូនដែលគាត់ធ្វើការនៅទីក្រុងផ្ទាល់តែម្ដងនៅទីក្រុងភ្នំពេញអញ្ចឹងពេលដែលឃើញទេសភាពហ្នឹងមានអារម្មណ៍ថានឹកស្រុកបងប្អូនអរគ្នាចាហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងបងប្អូនអរគ្នាចាអរ